ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំអន្សមត្នោតដែលជានំប្រពៃណីរបស់ខ្មែរយើងចាយើងមើលគ្រឿងផ្សំនេះគឺជាសាច់ត្នោតត្នោតទុំមួយផ្លែដែលយើងបានធ្វើវាស្អាតរួចហើយអង្ករដំណើប 2 កំប៉ុងខ្ទិះដូងចំនួន 200 ក្រាមនិងស្ករសចំនួន 100 ក្រាម ជាបន្តគឺយើងដាក់សាច់ត្នោតទៅក្នុងខ្ទះឆាវាឲ្យដាច់ទឹកយើងឆាឲ្យដាច់ទឹកបែបនេះគឺដើម្បីឲ្យវាដាច់ជាតិល្វីងល្វីងរបស់សាច់ផ្លែត្នោតរបៀបនៃការយកសាច់ត្នោតបងប្អូនអាចចូលមើលវីដេអូរបស់នាងខ្ញុំកាលពីវីដេអូធ្វើនំអាកោត្នោតការដែលឆាសាច់ត្នោតនឹងគឺយើងត្រូវប្រើភ្លើងកម្ដៅមធ្យមនៅពេលនេះត្នោតយើងដាច់ទឹកហើយអញ្ចឹងខ្ញុំដាក់ ខ្ទិះដូងចូលខ្ទិះខ្ញុំប្រើតែខ្ទិះដើមសុទ្ធទេយើងឆាសាច់ត្នោតជាមួយនឹងខ្ទិះដូងមួយសន្ទុះត្រឡប់ចុះឡើងសឹមយើងដាក់ស្ករចូលស្ករចំនួន 100 ក្រាមដែលខ្ញុំបានរៀបរាប់ពីខាងដើមយើងឆាស្ករឲ្យវារលាយជាមួយនឹងសាច់ត្នោតបន្តិចសឹមយើងដាក់អំបិលចូលអំបិលយើងប្រើតែប្រមាណតិចទេចំនួនប្រហែលកន្លះស្លាបព្រាកាហ្វេ នឹងចុងក្រោយគឺយើងដាក់អង្ករឆាចូលជាមួយនឹងសាច់ត្នោតនៅពេលដែលយើងដាក់អង្ករឆាជាមួយនឹងសាច់ត្នោតចំពោះភ្លើងគឺយើងត្រូវបន្ថយពីកម្ដៅមធ្យមមកកម្ដៅខ្សោយវិញយើងត្រូវឆាត្រឡប់ចុះឡើងឲ្យញាប់ដើម្បីកុំឲ្យអង្ករជាប់នឹងបាតខ្ទះយល់ល្អបើសិនជាបងប្អូនមានខ្ទះប្រភេទខ្ទះមិនជាប់បាតគឺល្អជាងខ្ទះយើងធម្មតា សិនជាបងប្អូនចូលចិត្តឆានែលរបស់នាងខ្ញុំកុំភ្លេចជួយចុចឡាយសាប់ស្ក្រាយនិងសញ្ញារូបកណ្ដឹងហើយជួយแชร์បន្តឲ្យមិត្តភក្តិបងប្អូនបានឃើញផងនាងខ្ញុំនឹងមានចេញជាវីដេអូនៃការធ្វើម្ហូបជាបន្តបន្តទៀតនៅពេលនេះអង្គរយើងឆាដាច់ទឹកហើយអញ្ចឹងយើងបិទភ្លើងហើយយើងទុកឲ្យវាត្រជាក់បន្តិចចាំយើងវេចខ្ចប់វានេះគឺជាវិធីវេចរបស់នាងខ្ញុំដាក់អង្គរដាក់ចូលក្នុង ស្លឹកខ្ញុំប្រើស្លឹកតែមួយស្លឹកទេដោយសារខ្ញុំវេចនំតូចៗហើយយើងត្រូវរកស្លឹកណាដែលរៀងវែងតិចជៀសវាងដល់ពេលយើងវេចទៅហើយនៅពេលដែលយើងចងកុំឲ្យវាផុតក្បាលបើមិនជាផុតក្បាលអន្សមគឺនំរបូតនៅពេលដែលយើងស្ងោរចាគឺយើងចាប់ក្បាលបែបនេះហើយយើងស្លឹកវាឃើញកន្ទុយវានៅរៀងវែងទេចាអញ្ចឹងខ្ញុំនឹងវេចនំមួយទៀតជូនបងប្អូនមើល ចំពោះអន្សមត្នោតនេះនៅតាមទីផ្សារកម្រនឹងឃើញមានអ្នកក៏ធ្វើលក់នៅអភិជ្រានឃើញតែសម្បូរតែនំអាកោត្នោតមិនដឹងថាហេតុអីបានជាខ្មែរយើងអត់ធ្វើនំអន្សមត្នោតឲ្យលក់ទូលំទូលាយរីឯវិធីធ្វើហ្នឹងក៏វាស្រួលជាងនំអាកោត្នោតទៅទៀតពេលនេះអន្សមយើងវិចរួចហើយខ្ញុំនឹងប្រើចំណងខ្សែស្រវ៉ាចេកដើម្បីចងនំខ្ញុំដាក់ យើងចងផ្អោបមកគូរួចហើយឥឡូវយើងចងយកមកគូរមកចងភ្ជាប់គ្នាបន្តទៀតដើម្បីយើងងាយស្រួលក្នុងការស្រង់នៅពេលដែលយើងស្ងោរអញ្ចឹងនំយើងរួចរាល់ដើម្បីស្ងោរហើយទឹកយើងក៏ដាំពុះហើយនៅពេលនេះយើងលើកអន្សមដាក់ចូលស្ងោររយៈពេលនៃការស្ងោរគឺខ្ញុំប្រើចំនួន 45 នាទី45 នាទីក្រោយមកអន្សមយើងឆ្អិនហើយចានេះគឺជាអន្សមយើងដែលបានឆ្អិនរួចហើយគឺវាមានរសជាតិឈ្ងុយឆ្ងាញ់
សូមអរគុណបងប្អូនចំពោះការទស្សនាវីដេអូមួយនេះសង្ឃឹមថាវីដេអូមួយនេះនឹងបានជាប្រយោជន៍ដល់បងប្អូន